ណាគេទៀតទៅព្រោះយើងគ្មានផ្លូវព្រៀមដូចចាននឹងទុនសាយមិនអាចទៅរួញត្រឹមគួញចិនពីចាំងាជាអ្នកជំប្រាថ្នាគេអូស្រីអើយស្រីហេតុអ្វីអូនខ្ពួរដូចចាន់បងភ្លេចមើលខ្លួនថាខ្លួនជាកូនអ្នកក្រលែងហ៊ានប្រាថ្នាចំងាយគ្រូស្រោចឆោមឆាយរូបអូនជាកូនអ្នកមានរូបបងមិនស្អាតមិនចង់យកខ្លួនទៅក្បែរមិនហ៊ានប្រៀបទេព្រោះគេជាគូស្នេហ៍ស្រីអាណិតខ្លួនឯងហេតុអ្វីក៏គ្មានវាសនាអូដូចចានណាពេលណាអូនបនទីបគ្រូបងគ្មានវាសនាឯណាក្បែរឆ្លងឆាយក៏រូបងសូមត្រឹមមើលរូបអូនពីចម្ងាយទួដែលថាពេលនេះគ្រូគូមានគេហើយក្នុងក្នុងចិត្តបងនៅមិនបំភ្លេចត្រាំត្រៃដឹងខ្លួនជាទុនសាយមិនឯក្បែរចាន់ឡើយមិនឯរៀបនឹងគេដែលជាគូត្រាំត្រៃនឹងត្រណោះខ្លួនឯងដែលគ្មានវាសនាឯណាក្បែរគេដែរបងភ្លេចមើលខ្លួនថាខ្លួនជាកូនអ្នកក្រលែងហ៊ានប្រាថ្នាបានត្រឹមមើលពីចំងាយគ្រូស្រោចឆោមឆាយរូបអូនជាកូនអ្នកមានរូបបងមិនស្អាតមិនចង់យកខ្លួនទៅក្បែរមិនហ៊ានប្រៀបទេព្រោះគេជាគូស្នេហ៍ស្រីអាណិតខ្លួនឯងហេតុអ្វី
ក៏គ្មានវាសនាអោដូចចានណាពេលណាអូនបនទីបខ្លួន